បាទសូមគោរពនិងជម្រាបសួរពុកម៉ែបងប្អូនទាំងអស់ដែលនិយមតាមដានព័ត៌មានតាមបណ្ដាញសង្គម YouTube ផងដែរបាទថ្ងៃនេះខ្ញុំលើកយកអត្ថបទបាទនិងព័ត៌មានមកថ្មីទៅហើយនិងជម្រាបជូនដែលមានចំណងជើងថាបងប្រុសលេងណាវត្រាគឺលោកលេងប្រុសបានបង្ខំសារថាសូមឲ្យបងប្អូនឈរនៅចំណុចកណ្ដាលកុំផ្ទៀងខាងណាឬកុំឲ្យធ្លាក់ខ្លួនជាបាទមុននឹងចូលស្ដាប់ព័ត៌មានបាទសូមពុកម៉ែបងប្អូនទាំងអស់សូមកុំភ្លេចជួយ Like Subscribe និង Share និងសញ្ញារូបបណ្ដឹងដើម្បីទទួលបានព័ត៌មានថ្មីថ្មីបាទកាលពីម្សិលមិញនេះបងប្រុសរបស់លោកលេងណាវត្រាដែលជាម្ចាស់បរិយនិងជាម្ចាស់អចលនទ្រព្យលេងណាវត្រាបានបង្ហោះសារយ៉ាងវែងថាអូនជាអ្នកជំនួញត្រូវប្រឹងធ្វើជំនួញជាយាមឈរនៅកណ្ដាលកុំអៀងខាងណាឬកុំឲ្យធ្លាក់ខ្លួនជាឧបករណ៍នយោបាយអាចចំណេញដល់អ្នកនោះឬខាបដល់អ្នកនោះកុំទៅរំលោភបំពានអ្នកតន្ត្រីត្រូវប្រយ័ត្នចេះការពារខ្លួនគ្រប់កលតិសៈគ្រប់ទីកន្លែងទើបរស់នៅបានសុខគ្មាននរណាម្នាក់ការពារខ្លួនក្រៅពីខ្លួនឯងទេយើងក្រគេមើលងាយហើយយើងមានគេអែបអបយើងមានប្រជាប្រិយភាពគេរត់រកយើងបាត់ប្រជាប្រិយភាពគេបោះបង់នេះជាធម្មជាតិរបស់មនុស្សយើងទៅហើយមនុស្សយើងតែងតែមានអ្នកចរណែនឈ្នានេះជន់ពលិចមិនអាចឲ្យតម្លៃស្អប់ស្រឡាញ់អាណិតសរសើរលើកដំកើងនិងឲ្យតម្លៃតែយើងត្រូវរក្សាខ្លួនឯងឲ្យបានរឹងមាំធ្វើអ្វីដែលយើងគិតថាត្រឹមត្រូវសង្គមអាចឲ្យតម្លៃតំណែងក្នុងសង្គមគ្រាន់តែជាឈ្មោះទេយើងបោះចោលក៏មិនស្លាប់ដែរតែបើមានហើយយើងត្រូវរក្សាតម្លៃខ្លួនតាមឋានៈរបស់យើងនេះជាទ្រឹស្ដីដែលខ្ញុំធ្លាប់អានសៀវភៅកាលពី20ឆ្នាំមុនជីវិតជាក់ស្ដែងក៏រហ័សប្រហែលគ្នាដែរបងគ្មានឱកាសបាត់តំណែងអ្វីក្នុងសង្គមឲ្យពិបាកការពារទេបងប្អូនត្រូវចេះការពារថែរក្សាវាបាទបន្ទាប់ពីមានហេតុការណ៍នេះកើតឡើងបានធ្វើឲ្យបងប្អូនជាច្រើនបានចូលមកខមមិនថាយើងត្រូវធ្វើអ្វីដែលល្អបន្តទៀតព្រោះកន្លងមកបានធ្វើវាល្អហើយបាទឥឡូវនេះលោកបងប្រុសបាទលោកបានបញ្ចេញមតិយោបល់បាទអំពីការមានបញ្ហានៅពលករដែលមានបញ្ហានៅប្រទេសកូរ៉េនោះបាទបាទសូមថ្លែងអំណរគុណប្រិមិត្តដែលបានតាមដានព័ត៌មានបាទសូមអរគុណនិងសូមជម្រាបលា